ទស្សនវិជ្ជាជាទីមេត្រីងារបកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិពាក់ព័ន្ធទៅនឹងការប្រកួតព្រឹត្តិការណ៍កីឡាលើឆ្នេរខ្សាច់អាស៊ានប៊ីចហ្គេមលើកទី6ឆ្នាំ2020ដែលគម្រោងការដំបូងគ្រោងនឹងធ្វើឡើងនៅខែវិច្ឆិកាក្នុងទីក្រុងសាន់យ៉ាកោះហៃណានប្រទេសចិនក្នុងត្រូវពន្យាពេលរហូតដល់ឆ្នាំ2026នេះបើយោងតាមការប្រកាសពីក្រុមប្រឹក្សាអូឡាំពិកអាស៊ីដែលហៅកាត់ថា OCA ហើយត្រូវបានចុះផ្សាយដោយសារព័ត
ញ្ញា2020និងរូបសញ្ញានៃព្រឹត្តិការណ៍នេះគឺនឹងនៅរក្សាដដែលមិនមានការផ្លាស់ប្ដូរនោះទេគួរជម្រាបថាព្រឹត្តិការណ៍កីឡាជាច្រើននៅជុំវិញពិភពលោកបានប្រកាសលុបចោលឬក៏ពន្យារពេលទៅធ្វើនៅពេលក្រោយជាបន្តបន្ទាប់ដោយសារតែការរីករាលដាលនៃវីរុសឆ្លង COVID-19